ព្រៃមច្ចិទេមេត្រីគូស្នេហ៍តូចច្រឡឹងដឹកដៃគ្នាចូលរោងការតែពេលរៀបការរួចបែកជាសោកស្ដាយលើរឿងមួយបាទមិនចឹងទៅវិញបាទបាទបន្ទော်ពីណាត់ជួបមើលចិត្តគ្នាអស់រយៈពេលមួយឆ្នាំគន្លះបាទឥឡូវនេះគូស្នេហ៍តូចច្រឡឹងគួរឲ្យស្រឡាញ់បានចូលរោងជ័យហើយបាទក្រោមពាក្យជូនពរពីបងប្អូនញាតិមិត្តបាទជាពិសេសគឺពីសํานាក់អ្នកប្រើប្រាស់បណ្ដាញសង្គមនៅប្រទេសវៀតណាមបាទ បារោះនៅលើទឹកដីខ្មែរក្រោមបាទបានជួបគ្នានៅបណ្ដាញសង្គមបាទនាងឡេបគឺបាននិយាយថានាងចង់ដឹងចង់ឃើញនឹងព្យាយាមស្វែងយល់បន្ថែមអំពីបរោះម្នាក់នេះប្រុសនេះជាលើកដំបូងហើយដែលនាងបានឃើញបរោះមៀបតូចម្នាក់បាទដោយជានាងផងដែរបាទមកបន្តទៅបង្កើតតំណែងតំណងជាមិត្តភក្តិ បាទគឺលោកហាយបានចាប់ដណ្ដើមសន្តានាជាមួយនឹងแลបបាទហើយក្រោយមកបាទពួកគេក៏បានចាប់ដណ្ដើមណាត់ជួបគ្នាជាផ្លូវការបាទសេចក្តីស្រឡាញ់ដែលកើតចេញពីការយល់ចិត្តនិងការយោគយល់គ្នាបាននាំឲ្យអ្នកទាំងពីរភ្ជាប់តំណាក់តំណងយ៉ាងរឹងមាំជាមួយគ្នាបាទបាទលោកហាយនិងแลបបាទត្រូវបានគេហៅថាជាគូស្នេហ៍តូចច្រឡឹងគូឲ្យស្រឡាញ់បាទប្រុសហាយ បាទមានកម្ពស់1.25បាទគណៈប្រពន្ធរបស់គាត់មានកម្ពស់1.20បាទនាងឡេបគឺជាអសតតការីបាទចំណែកអាហារជា YouTuber ដល់ប្របីឈ្មោះមួយរូបបាទបាទហိုင်းនាងឡេបបាននិយាយថាពួកគេទាំងពីរបាទឈប់លូតកម្ពស់តាំងពីពួកគេចូលសាលារៀនបឋមអំសិក្សា បាទនៅពេលនោះពួកគេបានរកឃើញភៀបខុសគ្នាបាទរវាងពួកគេនិងមន្តភ័ក្រដែលមានអាយុស្របាលនឹងគ្នាបាទដោយប្រជុំមុខនឹងការចំអកបាទការលេងសើចពីមន្តភ័ក្រនិងមនុស្សមួយចំនួនបានធ្វើឲ្យជីវិតហាយនឹងលេបបាទគឺកាន់តែមានភៀបរងមមរហូតដឹកនាំជីវិតប្រកបតដោយសុទិដ្ឋិនិយមបាទ បាទលេតបាននិយាយថាសូមប្តេតជនពិការបាទក៏អាចធ្វើរឿងជាច្រើនបានខ្ញុំតូចប៉ុន្តែខ្ញុំនៅមានដៃមានជើងដូចនេះខ្ញុំត្រូវតែខិតខំប្រឹងប្រែងដើម្បីរស់នៅឲ្យបានល្អបាទបន្ទាប់ពីការណាត់ជួបគ្នាបាន3ខែនៅលើបណ្ដាញសង្គមបាទពួកគេក៏បានសម្រេចចិត្តណែនាំគ្នាទៅវិញទៅមកបាទឲ្យគ្រួសារនិងមិត្តភ័ក្ដិបានស្គាល់បាទហើយបន្ទាប់ពីស្វែងយល់ចិត្តអស់រយៈពេលមួយឆ្នាំកន្លះ បាទពួកគេក៏ព្រមព្រៀងរៀបការជាមួយគ្នាតែម្ដងបាទបាទអរភិយាពិភាគឺពោពេញទៅដោយសុភមង្គលសម្រាប់ស្វាមីភរិយាវ័យក្មេងទាំងពីរនាក់ដែលបាននិយាយថាហើយបាទគឺជាមនុស្សដែលយកចិត្តទុកដាក់បាទហើយតែងតែចាយរំលែកនៅការងារជាមួយប្រពន្ធបាទរហូតបាទហើយហើយក៏បាននិយាយថាប្រពន្ធរបស់គាត់គឺអស្ចារ្យបាទហើយនាងមិនដែលអត់ស្អែអំពីខ្លួននោះទេ បាទ210ថ្មីថ្មីនេះបានលេខមុខនៅលើកញ្ចក់ទូរទស្សន៍ក្នុងកម្មវិធីបាទ25អឺ Hello បាទ Ha Hell Hellways បាទរបស់ប្រទេសវៀតណាមបាទនៅពេលពិធីកសួរអំពីការសម្រាលកូនបាទแลបក៏មានអារម្មណ៍អស្ចាសដែរបាទប្រុសនាងมันអាចមានផ្ទៃពោះបានបាទពិធីក ក៏បាននិយាយទេថានាងជាជាក់ថាបើទោះបីជាប្តីប្រពន្ធមួយគូនេះມັນអាចមានកូនបានក៏ដោយក៏ពួកគេនៅតែសบายចិត្តបាទដោយសារតែមានរឿងល្អល្អច្រើនទៀតមកនៅក្នុងជីវិតរបស់ពួកគេបាទហើយពួកគេទាំងពីរក៏មានអារម្មណ៍ថាមានសំណាងណាស់បាទដែលពួកគេអាចរកដៃគូបាទដែលមានលក្ខណៈបាទគឺមានលក្ខខណ្ឌដូចគ្នាបាទ បាទប្រៃប្រព័ន្ធមួយគូនេះបាននិយាយថារឿងរាវជីវិតច្រើននៅក្នុងជីវិតបាទគឺមានឧបសគ្គបន្តិចបាទសម្រាប់ពួកគេឧទាហរណ៍ពួកគេត្រូវប្រើកាអីជំនួយប្រសិនបើពួកគេត្រូវយករបោះរបរនៅទីខ្ពស់បន្តិចបាទពួកគេមិនអាចបើកបော်ម៉ូតូធម្មតាបានទេបាទនៅពេលដែលពួកគេចង់ធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយទៀត បាទវាក៏ពិបាកទិញនៅសំលៀកបំពាក់និងស្បែកជើងផងដែរមកប្រុសมันមានទំហំតូចទេបាទទោះជាត្រូវក៏ឆ្លងកាត់រឿងលំបាកយ៉ាងណាក៏ដោយបាទបាទទោះបីជាត្រូវឆ្លងកាត់កាលលំបាកយ៉ាងណាក៏ដោយក៏អ្នកទាំងពីរបាននិយាយថាពួកគេបានមានសុតិធិនិយមចំពោះជីវិតជិនិច្ចបាទជីវិតរបស់ពួកគេមានភាពសកស្ងាត់បាទហើយពួកគេមិនដែរឆ្លោះប្រកែកគ្នានោះឡើយបាទ បានអញ្ចឹងតើបៃជាបាទគាត់មានមិត្តតូចល្អដូចគ្នាក៏ដោយបាទប៉ុន្តែចិត្តរបស់ពួកគាត់បាទគឺចេះមានអត្តាស្រ័យបាទមានការយកយល់ល្អជាមួយគ្នាបានអញ្ចឹងពួកគាត់នោះនៅដល់មានសេចក្តីសុខជាមួយគ្នាបាទ បងប្អូនសម្រាប់ការចូលរួមទេសនារបស់ព្រៃមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា